ត្រូវបានប៉ូលីសស្បែកខ្មៅចាក់ខុសប្លែកដែលត្រូវបានប៉ូលីសអាមេរិកបាញ់ពីក្រោយខ្នងនៅក្នុងទីក្រុងខេនូសាដែលរ៉តវីនខុនស៊ីនកាលពីខែមុនត្រូវបានពីការត្រឹមចង្កេះចុះក្រោមហើយសម្បីតែដកដង្ហើមក៏ឈឺចុកចាប់ដែរ លោកចាក់ខូប្លែកបរិស្បែកខ្មៅដែលត្រូវបានប៉ូលីសស្បែកសបាញ់ពីក្រៅខ្នងនៅក្នុងទីក្រុងខេនូសានៃរដ្ឋវីសខុនស៊ីនកាលពីខែមុនបាននិយាយជាលើកដំបូងពីក្រែមន្ទីរពេទ្យខណៈដែលមានការបាតកម្មប្រឆាំងនឹងការរើអើងពូជសាសបានបន្តជាហោហែនៅតាមទីក្រុងនានានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដែលសារព័ត៌មាន CNN នៅប្រកថ្ងៃច័ន្ទទី7ខែកញ្ញាឆ្នាំ2020កាលពីថ្ងៃសៅរ៍សប្តាហ៍មុនលោកប៊ីនត្រាំមេធាវីការពារក្តីឲ្យលោកប្លែកបានបង្ហោះវីដេអូមួយដែលលើកបណ្ដាញសង្គមTwitter ដែលបានបង្ហាញលោកប្លែកព័ត៌មានអំពីការឈឺចាប់ជាប្រចាំរួមមានការពិបាកនៅក្នុងការដកដង្ហើមនិងការបរិភោគអាហារជាដើមព្រោះថាលោកបានពិការពីចង្កេះចុះក្រោមទៅហើយគាត់រំលឹកផងដែរថាកាលពីថ្ងៃទី21ខែសីហាកន្លងទៅនេះលោកប្លែកដែលមានវ័យ25ឆ្នាំត្រូវបានមន្ត្រី
ៅតាមទីក្រុងជាច្រើននៅទូទាំងសហរដ្ឋអាមេរិកឡើងវិញរាប់ចាប់តាំងពីការស្លាប់របស់បុរសស្បែកខ្មៅម្នាក់ទៀតឈ្មោះ George Floyd ដែលត្រូវបានមន្ត្រីប៉ូលីសនៅក្នុងទីក្រុង Minneapolis យកក្បាលជង្គង់សង្កត់ករហូតដល់79នាទីគួរបញ្ជាក់ផងដែរថាការផ្ទុះបាតកម្មនេះបានកើតមានឡើងស្របពេលដែលសហរដ្ឋអាមេរិកកំពុងប្រឈមនៅផលវិបាកផ្នែកសេដ្ឋកិច្ចនិងសង្គមខណៈដែលជំងឺរាតត្បាតសកល COVID-19 បានសម្លាប់មនុស្សប្រហែលជា 190,000 នាក់នៅទូទាំងសហរដ្ឋអាមេរិកដែលជាចំនួនអ្នកស្លាប់ខ្ពស់បំផុតដាច់គេនៅលើពិភពលោក